Chăm bái. ខ្ញុំស្មានតានាងទៅបានហើយខ្ញុំខ្លាចនាងមានគ្រោះថ្នាក់តាមផ្លូវតាមពិតនាងស្លៀកពាក់អញ្ចឹងទៅស្អាតណាស់អានាងប្រហែលជាបាត់ទុកកង្វល់អ្វីនៅក្នុងខ្លួនហើយមែនទេខ្ញុំមិនដែលបានញ៉ាំបាយឆ្ងាញ់ដោយធ្វើតែផ្ទាល់ដៃទេមានបងប្រុសចិត្តធម៌បែបនេះដោយជាមានអសត្វទឹកមួយបាទធ្វើឲ្យខ្ញុំបាត់វិលវល់ក្នុងខួរក្បាលអស់បើសិនជាខ្ញុំមានខុសឆ្គងអីសំបងជួយណែនាំខ្ញុំផងខ្ញុំសប្បាយចិត្តណាស់ដែលឃើញនាងមានសភាពដូចធម្មតាវិញពីថ្ងៃនេះតទៅខ្ញុំមានប្អូនស្រីដ៏ល្អម្នាក់រស់ក្នុងខ្ទមកំសត់នេះហើយអោចិត្តយប់ហើយចឹងហើយស្រុកកើតសង្គ្រាមមានថ្លៃអញ្ចឹងហើយអូនឯងទិញបានអីខ្លះទិញបន្លែសាច់ជំនាញខ្លំជឺអូបងចូលចិត្តញ៉ាំណាបងឯងទាំងអស់គ្នានឹងចង់ធ្វើអីនឹងអីជួយយ៉ាងធ្វើអីហើយរត់ទៅណាកំរួយដែរបងពួកវានឹងឲ្យធ្វើបានខ្ញុំពីថ្ងៃមុននោះពួកវាសហាយណាទៅហើយបងឯងល្មមឈប់ធ្វើបាបនាងតទៅទៀតទៅយកល្អណាគួរតែពួកឯងត្រឡប់ថយក្រោយវិញទៅស្រីនឹងត្រូវស្អីនឹងឯងណាចង់ឯងថានាងជាស្អីនឹងអញក៏បានដែរឥឡូវពួកឯងចង់យ៉ាងម៉េចទៀតពួកឯងមិនអាចធ្វើបាននាងតទៅទៀតបានទេហើយឯងតមកពីមិនឯងមិនបកាយទៀតណាអញចាញ់ឯងម្ដងទៅចុះអូសែនឯងកាន់តែបខំចិត្តអញបើអញការពារខ្លួនហើយHmph!
ងស្រាប់ហើយខ្ញុំជាមនុស្សកំព្រាពុកម្ដាយបងប្អូនតាំងពីតូចមកបាននាងមកនៅជាមួយខ្ញុំខ្ញុំចាត់ទុកនាងជាប្អូនស្រីខ្ញុំបង្កើតតែឥឡូវនេះខ្ញុំលែងបើកឡានឲ្យលោកបិទតទៅទៀតហើយ